អូខេសួស្តីអ្នកនស្វាគមន៍មកកាន់មករៀនភាសាអង់គ្លេសនៅក្លឹបសយ៉ុនស្គូលរបស់យើងថ្ងៃដែរយើងរៀនមេរៀនសន្ទនាបន្តហើយនៅសៀវភៅសន្ទនាវគ្គ1ដែលថ្ងៃដែរយើងរៀនមេរៀនទី38 37ខ្វះដែលនិយាយអំពីគ្រងយ៉ុនពីមេរៀនមុនមេរៀនទី37យើងរៀនអំពីយ៉ងហ្វាហើយនេះយើងរៀនអំពីគ្រងយ៉ុនតើបន្តពីគ្រងយ៉ុននេះវាអោតទាំងអស់ក្តោបតាំងយ៉ងខ្វាយន្តគឺអញ្ចឹងវាមានច្រើនណាស់ការសម្ដែងនេះមានការសម្ដែងភាពយន្តការសម្ដែងល្ខោននេះខ្មែរអញ្ចឹងការសម្ដែងតន្ត្រីអញ្ចឹងវាជាការសម្ដែងអញ្ចឹងខុងយ៉ុនហ្នឹងគឺសរុបអញ្ចឹងចំណងជើងគឺអតុនខុងយ៉ុនជ្រោះហេតើអ្នកចូលចិត្តការសម្ដែងមួយណាសម្ដែងល្ខោនសម្ដែងសិល្បៈរួមតន្ត្រីការសម្ដែងតន្ត្រីអញ្ចឹងវាមានច្រើនយ៉ាងតើអ្នកចូលចិត្តការសម្ដែងមួយណាហើយការសន្ទនារបស់យើងថ្ងៃនេះគឺជាការសន្ទនារវាងមីនស៊ូនិងវ៉ាងហូដែលគេនិយាយគ្នាអំពីការនិយាយអំពីចំណង់ចំណូលចិត្តចូលចិត្តការសម្ដែងតើមួយចូលចិត្តមួយណាហើយចូលចិត្តលក្ខណៈបែបណាហើយមេរៀនរបស់យើងថ្ងៃនេះដែរក៏មានសម្លេងសន្ទនាដែរវាងខ្លីដែរហើយក៏មានការសន្ទនាខ្លីដែរអញ្ចឹងយើងស្ដាប់ការសន្ទនាហើយយើងបកប្រែជាមួយគ្នាបងប្អូនអូខេតោះអញ្ចឹងកុំឲ្យខាត់ពេលយើងស្ដាប់ការសន្ទនាបងប្អូនហើយយើងថាតាមបងប្អូនវ៉ាងហ៊ូយ៉ា너는어떤공연을좋아해이번달에문화회관에서좋은공연들이많이있는데같이보러갈래그래난연극을좋아하는데민수너는나도연극을참좋아해영화는스크린을통해보지만연극은배우들의연기를실제로볼수있어서더좋은것같아어제인터넷을보니까그남자그여자라는연극이내일부터문화회관에서공연한다고하던데정말그럼우리내일그연극보러가자좋아그렇게하자그런데큰일이다수업에늦었어교수님께또혼나겠군왕우야내가나중에수업끝나고전화할게네네네전화할게잘됐네밥오케이잠수면을아흐리버슨지너속마가다너그레드아흐리버슨지정봉랑짐니스답이정이스답아까선도리는어반전하이스답문드봉유무아서부터뭐어무아서부터뭐이스답ហើយតើយើងអាចស្ដាប់បានប្រមាណអញ្ចឹងហ្នឹងវាពង្រឹងការស្ដាប់របស់យើងណាអញ្ចឹងអូខេតោះយើងបកប្រែពាក្យនៅខាងក្រោមបន្តិចស្រួលយើងបកប្រែនៅការសន្ទនាយើងពាក្យយន្តគឹកយន្តគឹកហ្នឹងការសម្ដែងសិល្បៈតែយន្តគឹកហ្នឹងសម្ដែងផ្ទាល់នៅលើឆាកណាដូចបើខ្មែរយើងហៅល្ខោនណាល្ខោនបាសាក់ល្ខោនខោលហ្នឹងមានការយន្តគឹកនៅករេកាន់ចប៉ីមួយឬក៏អីមួយអញ្ចឹងសម្ដែងថាយន្តគឹកអីមុនហ្វាហ្វែក្វាន់មុនហ្វាហ្វែក្វាន់នឹងជាមណ្ឌលបាបពធមុនហ្វាសេនធ័រប្រហែលតែកន្លែងមុនហ្វាសេនធ័រវាច្រើនកន្លែងគេទៅព័ត៌មានហាត់ប្រាណហាត់កីឡារៀនអីហ្នឹងមុនហ្វាសេនធ័រហើយមុនហ្វាហ្វែក្វាន់នេះអាហ្នឹងគឺកន្លែងគេទៅមើលសម្ដែងសិល្បៈមើលការសម្ដែងនានាបែបបពធអញ្ចឹងក៏គ្នាដែរពីអូខេហើយគងយ៉ុននេះការសម្ដែងតែគងយ៉ុននេះពីច្រើនសម្ដែងមានតន្ត្រីដូចជា
โอเคสงสัยดนตรีนี่ก็ได้มีสงสัยแบบโบราณอะไรอย่างแบบสมัยคอนเสิร์ตได้ฮายฮอนนาดานี่คือสไตล์บรรทุกฮอนนาสโตฮอนเนดาฮอนเนดาฮอนเนดานั่นสไตล์บรรทุกเนี่ยเตยฮอนนาดานั่นสไตล์บรรทุกแต่ให้สไตล์บรรทุกเอาเนี่ยเตยนะฮอนนาดาโอเคยังปัจจุบันคล้ายให้เปลี่ยนบ้านก่อนมีเชิญนะยังยังบอกเพจอ๋อเนี่ยที่มวยยันมินซูกับมันซูต่อการวางหกนะวังโฮ่อะ너는어떤공연을좋아해สุดังวังโฮ่ตาเนี่ยโจจัดเมื่อการสัมไดมวยนะมวยนะหรือก็ใบใบหน้ากับบ้านไหนเพจสุดรับยังทั้งวังโฮ่ตาเนี่ยโจจัดการสัมไดแบบนะ이번달에문화회관에서좋은공연들이많이있던데같이보러갈래같이보러갈래ถ้า이번달ในค่ายนี้นะ이번달ในค่ายนี้นั่งในค่ายนี้ในเฉมดูแบบทัวร์นั่งมีการสนใจหล่อๆโชว์คงยนต์ถือดีมีการสนใจหล่อๆนั่งมานี่นั่นแต่มีจ้าอันกัจจีโปรกันแล้วต่อเติมอยู่นี่ตุ้มรงโปรคาตานี่ดังไอ้จีรงมวยได้แล้วบอบบุ้นเหมือนตอนนี้ยังหมอปออยู่ยุคหอปอสะอาดเลยมันยังกัดชิบรอกันแล้วทำต่อเติมขึ้นนี่ดอดด้วยยังแบบบัวกิดเฟื่อไอ้มวยยังเผาตุ่มลงอ่ะเออเลวนั่งน้ำมือบัวปีน้ำมวยบรรณาบานตอนเนี้ยชัดสนเตะให้เนี้ยแต่ยุคปอนจึงยืนแต่จึงยืนอย่างนั้นด้วยยังบัวกินยามายพับมุกเรากันแล้วกัดชิบพับมุกแล้วยามายมุกนี่หรือนะโอเคหายวางหกคนจะคือเร่นั่งจังไงนะคือเร่จังไงนั่นยนคือชวนนั่นเด้ยมจะจัดการสุดได้แบบโดยสุดได้ละข้าวยังแต่นั่นชั่วโมงโอเคแต่ไอ้ข้ายนคือจังไงทำไมยังข้าวโดยสุดได้ละข้าวนั่นมันสุดได้นันตรายยนคือชั่วโมงยังละข้าวข้าวจังยมจะจัดยนคือมินซูหนอนึงจ่อสุดได้จากมินซูเองมินซูก็ชาวท่านาโต้คงอันนี้ด่าสมโต้나도연극을참좋아해나는그냥뻗지야참니뻗지너배좋아해니그저저짓그냥그냥뻗지저짓가슴다이살라빠나영화는스크린을통해보지만연극은배우들의연기를실제로볼수있어서더좋은것같아สกรีนยังได้เอกรังเหมือนเนี่ยมือตามเอกรังนั้นมาต่อมาถุงแห่ถุงแห่นี่ตามรอตามรอยเยอะถุงแห่ถุงแห่ถุงแห่ตามรอยเยอะไอ้เผวนี่คือเนี่ยสำนายเหมือนเนี่ยซิลยนกียนกีนี่การสำนายเราไปยนกีหรือซิลเจโรมือเนี่ยมือขึ้นการสำนายดาวตัวซิลเจโรนี่สมดังตัวแล้วนะให้พูลสุ่ยซอซอนั่นได้อาจเขินอย่างพูลสุ่ยซอซอได้อาจเขินแม่เรื่องเพียบยนต์เรื่องเพียบยนต์น้องยังมือตามรอยแยะเอกรังเหมือนเนี่ยเรื่องเพียบยนต์ยังมือตามรอยแยะเอกรังก็บรรได้การสมดังเว้นคือเนี่ยการสมดังศิลปะเว้นคือยังอาจมือดอยสมตุนเอาเนี้ยยังเพิ่มน้องเตี้ยนถ้าย้อนความหนึ่งเรื่องเพียบยนต์ยังมือตามระยะเอกรัง
ក៏ប៉ុន្តែការសម្ដែងសិល្បៈយើងអាចមើលឃើញការសម្ដែងផ្ទាល់របស់តារាសម្ដែងអញ្ចឹងធជួយគាត់ថាយាយដូចជាកាន់តែតែល្អអញ្ចឹងធជួយគាត់កាត់ថាយោធជួយគាត់កាត់ថាដូចជាកាន់តែកាន់តែល្អយើងមកយើងនិយាយសួរសាច់យើងនឹងទៀតថារឿងភាពយន្តយើងមើលតាមអេក្រង់ទេប៉ុន្តែបើសិនយើងមើលការសម្ដែងសិល្បៈនេះវិញយើងអាចមើលឃើញតាមយើងអាចមើលឃើញការសម្ដែងដោយផ្ទាល់អញ្ចឹងកាន់តែល្អអញ្ចឹងណាធោជួយគាត់ថាយើងអាចថាកាន់តែល្អអញ្ចឹងណាអូខេអញ្ចឹងសង្ឃឹមថានេះយល់ខ្ញុំប្រែម្ដងទៀតចុះថាណាដូយន់គឺឆាំជួយណាខ្ញុំពិតជាចូលចិត្តការសម្ដែងសិល្បៈណារឿងភាពយន្តយើងមើលតាមរយៈអេក្រង់ក៏ប៉ុន្តែចំណាយការសម្ដែងសិល្បៈវិញយើងអាចមើលឃើញការសម្ដែងរបស់អ្នកសម្ដែងនោះដោយផ្ទាល់អញ្ចឹងកាន់តែល្អណាកាន់តែល្អឬដូចជាកាន់តែតែល្អទម្រង់អ៊ឺលកថាយោនេះគឺជាទម្រង់មួយដែលគេប្រើសម្រាប់ស្មានណាគេគិតថានឹងល្អអាចល្អទំនងជាល្អអញ្ចឹងអញ្ចឹងយើងអាចប្រែក៏បានកន្លែងខ្លះយើងអាចប្រែក៏បានដែរគាត់តែដឹងថាទម្រង់ហ្នឹងគេនិយាយថាឈឺឈឹកមាននិយាយថាស្មានណាអញ្ចឹងគាត់គិតថារឿងភាពយន្តគឺមើលតាមតែក្រង់ប៉ុន្តែបើសិនជាយើងមើលអាយន្តគឺការសម្ដែងសិល្បៈហ្នឹងយើងអាចឃើញការសម្ដែងផ្ទាល់របស់អ្នកសម្ដែងអញ្ចឹងវាកាន់តែល្អហ្នឹងអូជេអ៊ីនធឺណិតស៊ីពូនីកាគឺនាមចាគឺយោចារានឹងយន្តគឺគី내일부터문화회관에서공연한다고하던데나무슬만만មើលនៅក្នុងអ៊ីនធឺណិតរឿងនាមគឺនាមចាគឺយកចានឹងសម្ដែងនៅ내일부터ចាប់ពីស្អែកណាចាប់ពីស្អែកទៅនឹងសម្ដែងនៅមជ្ឈមណ្ឌលវប្បធម៌ចាំហាត់តន្តេគូយុនហាន់ដាគូនឹងសម្ដែងហ្នឹងនេះនៅឡើយនេះគុងយុនហាន់ដាគូតោះខ្ញុំប្រែម្ដងទៀតរៀងលឿនពេកតោអូជេអ៊ីនធឺណិតអូជេអ៊ីនធឺណិតស៊ីពូនីកាតាមសម្ញបានមើលអ៊ីនធឺណិតគឺយ៉ាងថាអានេះគឺនាមចាគឺយោចារានឿនយុនគឺគី내일부터문화회관에서공연하다고하던데យ៉ាងអាទម្រង់하다고នេះខ្ញុំធ្លាប់ចូលមេរៀនមុនហើយណែយើងលើពីនរណាម្នាក់ពីអ្វីមួយហើយយើងយកមកនិយាយតអញ្ចឹងយើងប្រើទម្រង់ថា go하다ហ្នឹងណាខ្ញុំតាមសមអញបានមើលរឿងអ៊ីនធឺណិតឃើញគេថាគេនឹងសម្ដែងនៅអញ្ចឹងមនុស្សអបធរចាប់ពីថ្ងៃស្អែកនៅរឿងគឺនាមចាគឺយោចានេះចំណងជើងរបស់គេចំណងជើងនៃការសម្ដែងរបស់គេណាយើងអាចប្រើពីក្រោយមកវិញថាដល់ឃើញតាមអ៊ីនធឺណិតគេនិយាយថាគេនឹងចាត់សម្ដែងនៅមជ្ឈមណ្ឌលសិល្បៈចាប់ពីថ្ងៃស្អែកនៅការសម្ដែងដែលមានឈ្មោះថាគឺនាមចាគឺយោចាអូខេតំណងចាសង្ឃឹមថានេះយល់តោះមកវ៉ាងហូគាត់លន់មកថាឆុងម៉ាល់ពិតមែនឬឆុងម៉ាល់ពិតមែនឬគឺរមូរីណេលគឺយន់គឹកផរកាចាតាមអញ្ចឹងពួកយើងថ្ងៃស្អែកទៅមើលរឿងទៅមើលការសម្ដែងសម្ដែងនោះផរកាចានឹងទៅអញ្ចឹងទម្រង់កាចាទម្រង់ចានេះជាទម្រង់បបួលដែរ
ហើយយើងក៏មួយវៀតណាមអ្នកធ្វើអីមួយហាចាមកចាតោះញ៉ាំកាចាតោះទៅអញ្ចឹងណាអញ្ចឹងបើយកនេះបើយើងប្រែជួស្ដាប់ជំនឹងទៀតមានថាអញ្ចឹងតោះពួកយើងថ្ងៃស្អែកទៅមើលការសម្ដែងនោះអញ្ចឹងគឺយន្តគឺខ្ញុំគឺនឹងនោះហើយអូខេអសន្នរបស់យើងនេះយើងខ្លីមិនដែរយើងនេះតិចមែនទេយើងវល់តិចអូខេតាបន្តទៀតសមាពីវីដេអូទៀតចាប់ហើយមីនស៊ូក៏យើងជួអូជួក្រុកគេអាចារ្យអានឹងធ្វើនឹងធ្វើអញ្ចឹងអញ្ចឹងយើងជួក្រុកគេអាចារ្យអញ្ចឹងក្រុកគេអាចារ្យនេះគឺមានថាគាត់យល់ព្រមនឹងការបបួលខាងខាងលើនេះដែលវងហូក៏និយាយថា nail គឺយន្តគឺប្រកអាចារ្យអញ្ចឹងគាត់ថាក្រុកគេអាចារ្យអូខេយល់ព្រមគ្រាន់តែអកមិនដែរគាត់ថាអកមិនដែរដល់ពេលអកនេះអានេះគឺលន់មាត់អកខុនអ៊ីលីដារឿងធំហើយខុនអ៊ីលីដារឿងធំហើយខុនអ៊ីលីដារឿងធំហើយស្វាវែនឺសសតាយឺតម៉ោងម៉ោងរៀនណាអូខុនអ៊ីលីដាស្វាវិនឺសសអូរឿងធំហើយខកម៉ោងរៀនហើយគ្រូស៊ុនីមកេតូហូណាកេតគុនណាថាគ្រូនឹងស្ដីឲ្យទៀតហើយណាអូខ្យូស៊ូនីមកេតូហុនណាហ្កេតគុនតាគូនឹងស្ដីឲ្យស្ដីឲ្យទៀតហើយមិនគាត់ស្រែកប្រាប់វ៉ាងហូវិញវ៉ាងហូយ៉ាណេលវ៉ាងហូយ៉ាណេកាណាជុងេស៊ូបគឺណាកូឆណាល់កេញ៉ាំណាតាវ៉ាងហូពេលក្រោយចប់ម៉ោងរៀនខ្ញុំនឹងខលខលទៅញ៉ាណេកាណាជុងេស៊ូបគឺណាកូឆណាល់កេតើក្រោយចប់ម៉ោងរៀនខ្ញុំនឹងខលខលទៅក្រោយចប់ម៉ោងរៀនខ្ញុំនឹងក្រោយទៅណាជុងនេះអាចប្រើថាពេលក្រោយក៏បានដែរខ្ញុំពេលក្រោយបើយើងនិយាយបើយើងបកប្រែណាជុងអេនេះមុនមានថាខ្ញុំពេលក្រោយចប់ម៉ោងរៀននឹងខលខលទៅអញ្ចឹងអញ្ចឹងខ្ញុំពេលក្រោយខ្ញុំក្រោយចប់ម៉ោងរៀនខលទៅដូចគ្នាទេស្រីទាំងអស់គ្នាយល់អញ្ចឹងអូខេប្រែប៉ុណ្ណឹងចាអ្នកនិយាយយល់យ៉ាងណាអាចឆ្ងល់អាចខមមិនសួរបន្ថែមទៀតបាទអូខេតោះអញ្ចឹងយើងមកមើលពាក្យ4ពាក្យនេះបន្តយន្តគឺអ្នកការសំដែងសំដែងសិល្បៈសំដែងលខោនោះហើយមុនហាវេគាត់ចាំទៅបទធោះគងយន្តការសំដែងសំដែងសិល្បៈសំដែងតន្ត្រីហុនណាដាមស្ដីបនស្ដីបន្ទោសអូខេអញ្ចឹងមេរៀនទី38របស់យើងក៏បានបញ្ចប់ដំណឹងចាស់ហើយសម្រាប់បងប្អូនដែលមានចង្អល់អាចខមមិននៅក្នុងសួរនៅក្នុង page Soyon School ឬក៏ YouTube Soyon School ហើយ complete បើសិនជាគិតថាល្អ complete ចុច like share ថាឲ្យបងប្អូនយើងដរតៃគាត់បានរៀនផងហើយនឹងចុច subscribe ចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមានរៀនថ្មីថ្មីដែលខ្ញុំនឹងធ្វើបង្ហោះជូនជាបន្តបន្ទាប់អូខេអរគុណអញ្ចឹងជួបគ្នានៅវីដេអូក្រោយ